ខសាច់ជ្រូកដែលប្រើស្ករសរូបមន្តពីផ្ទះបាយរបស់ខ្ញុំប្រសិនបើបងបងមានបំណងចង់ផលិតវីដេអូចង់ការកុនវីដេអូនិងការកាត់តវីដេអូឲ្យពោពេញទៅដោយភាពច្នៃប្រឌិតបងបងក៏អាចអញ្ជើញចូលមកសិក្សាវគ្គកាត់តបញ្ចូល font អក្សរនិងការកាត់តសំឡេងដែលមានតម្លៃត្រឹមតែ80000រៀលជាមួយខ្ញុំបាននេះគឺជាវគ្គសិក្សាដែលបានជួយទៅដល់ម្ចាស់អាជីវកម្មរាប់ពាន់អាជីវកម្មរួចទៅហើយខ្ញុំបង្កើតវាឡើងសម្រាប់យើងមានទូរស័ព្ទដៃមួយគ្រឿងនិងមិនមានតម្រូវការចាំបាច់ខាងផ្នែកភាសាអង់គ្លេសនោះទេនៅក្នុងវគ្គសិក្សារបស់យើងពោពេញទៅដោយតាក់ទិកគន្លឹះតិចនិចនិងល្បិចយ៉ាងច្រើនដែលបានដកស្រង់ចេញមកពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំដែលវាមិនមែនជាវគ្គសិក្សាដែល copy ឬដកស្រង់អត្ថន័យខ្លឹមសារចេញពីវគ្គសិក្សាណាមួយឡើយហើយក៏មិនមែនជាវគ្គសិក្សាដែលធ្វើទីផ្សារទទួលតែសិស្សថ្មីនិងទុកសិស្សចាស់ចោលនោះដែរវាគឺជាវគ្គសិក្សាគុណភាពដែលទទួលបាន feedback ពីសមាជិករាប់រយ feedback ចំពោះលទ្ធផលនៃការងារបងបងអាចអញ្ជើញចូលទៅត្រួតពិនិត្យនៅក្នុង profile របស់ខ្ញុំបាននៅក្នុងវគ្គសិក្សានេះបច្ចុប្បន្នមានសមាជិកអញ្ជើញចូលរួមសិក្សារាប់ពាន់នាក់នៅក្នុងនោះមានម្ចាស់អាជីវកម្មស្ទើរតែគ្រប់វិស័យបងបងស្ត្រីមេផ្ទះ content creator influencer សិស្សនិស្សិតក៏ដូចជាបងបងដែលបម្រើការងារនៅតាមស្ថាប័នរដ្ឋនិងឯកជនមួយចំនួនធំផងដែរប្រសិនបើបងបងចាប់អារម្មណ៍លេខទំនាក់ទំនងគឺមាននៅក្នុង bio ឬក៏បងអាច chat direct នៅក្នុងនេះក៏បានប្រសិនបើបងបងមិនបានអញ្ជើញចូលរួមសិក្សាខ្ញុំធានា100%ថាច្បាស់ជាស្ដាយក្រោយស្វែងរកអ្នកជំនាញពិតប្រាកដគឺជាការវិនិយោគដ៏ត្រឹមត្រូវ។